បាទសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនទស្សនិកជនជាទីមេត្រីជាបន្តទៅទៀតនេះខ្ញុំបាទនឹងលើកយកព័ត៌មានមួយដែលមានចំណងជើងថាស្ថានភាពធ្ងន់ធ្ងរកម្លាំងសង្គ្រោះជាច្រើនអ្នកត្រូវបញ្ជូនបន្ថែមតាមឧត្តមភិបាលទៅកាន់ខេត្តព្រះសីហនុតើព័ត៌មាននិងរឿងរ៉ាវបន្តមានអត្ថន័យយ៉ាងណាសូមបងប្អូនពុកម៉ែចាំស្ដាប់ទាំងអស់គ្នាអសារមានព័ត៌មានថាមនុស្សជាច្រើនកំពុងជាប់ក្នុងគំនរសំណង់អគារកម្ពស់7ជាន់ដែលបានបាក់រលំកាលពីព្រឹកនេះអញ្ញាធរបានបញ្ជូនកម្លាំងសង្គ្រោះបន្ថែមទៅកាន់កន្លែងកើតហេតុកម្លាំងជំនាញសង្គ្រោះជាច្រើនអ្នកត្រូវបានដឹកតាមឧត្តមភិបាលទៅកាន់ខេត្តព្រះសីហនុដោយមានឧបករណ៍រករកបំពាក់ជាប់ខ្លួនផងដែរបើតាមប្រភពពីមន្ត្រីក្នុងប្រតិបត្តិការជួយសង្គ្រោះបានថ្លែងថាដោយសារស្ថានភាពធ្ងន់ធ្ងរកម្លាំងអន្តរាគមន៍ត្រូវបានបញ្ជូនបន្ថែមពីរាជធានីភ្នំពេញដើម្បីប្រតិបត្តិការជួយសង្គ្រោះកាយគំនរអគារសំណង់សន្តាគារមួយកន្លែងកម្ពស់7ជាន់ដែលបាក់រលំនៅក្រុងព្រះសីហនុក្នុងនោះកម្លាំងក្រុមសង្គ្រោះបន្ទាន់711របស់កងពលតូចលេខ70ក៏បានធ្វើដំណើរចេញពីប្រលានយន្តហោះយោធាភ្នំពេញឈ្មោះមកខេត្តព្រះសីហនុហើយនៅមុនថ្ងៃត្រង់ថ្ងៃទី22ខែមិថុនាឆ្នាំ2019នេះដើម្បីប្រតិបត្តិការជួយសង្គ្រោះរួមជាមួយអាជ្ញាធរខេត្តព្រះសីហនុបើតាមព័ត៌មានបឋមដែលបញ្ជាក់ពីអាយអដាមយុនមីនដែលជាអភិបាលនៃគណៈកម្មាគណៈអភិបាលខេត្តព្រះសីហនុបានឲ្យដឹងថាមកដល់ពេលនេះមានមនុស្ស3នាក់ស្លាប់និងប្រមាណ10នាក់របួសធ្ងន់លោកបានបញ្ជាក់បន្ថែមថាកំពុងមានសមត្ថកិច្ចចម្រុះនិងក្រុមអ្នកជួយសង្គ្រោះរាប់រយអ្នកត្រូវបានបញ្ជូនមកកាន់កន្លែងជួនកន្លែងជួបហេតុការណ៍បាក់រលំអគារកម្ពស់7ជាន់ដែលធ្វើឲ្យមនុស្សជាច្រើនអ្នកស្លាប់និងរបួសអគារដែលបាក់រលំនេះជាអគារកម្ពស់7ជាន់កំពុងសង់ថ្មីជិតរួចរាល់ដោយសារក្រុមហ៊ុនចិនសម្រាប់ធ្វើជាសន្តាគារអគារនេះមានទីតាំងនៅជិតកន្លែងលាងរថយន្តមួយកន្លែងឈ្មោះអរុនរះក្នុងសង្កាត់លេខ4ខេត្តព្រះសីហនុចំពោះហេតុការណ៍ដ៏រន្ធត់នេះបានកើតឡើងនៅវេលាម៉ោងប្រមាណ5ទៀបលឺថ្ងៃទី22ខែមិថុនាឆ្នាំ2019នេះក្នុងនោះដែរផ្ទះប្រជាពលរដ្ឋនិងកន្លែងលាងរថយន្ត
ក៏រងផលប៉ះពាល់ដែរបន្ទាប់ពីជួបគ្រោះថ្នាក់ភ្លាមៗគេបានចូលទៅជួយសង្គ្រោះមនុស្សមួយចំនួនដែលភាគច្រើនជាកម្មករមានរបួសពេញខ្លួនរហូតមកទល់ម៉ោងប្រមាណ 7:08 ហើយឧត្តមយុនមីនបានបញ្ជាក់ព័ត៌មានជាបឋមថាមានមនុស្ស3នាក់បានស្លាប់និងប្រមាណ10នាក់រងរបួសក្រៅពីនោះនៅមានមនុស្សជាច្រើនទៀតកំពុងជាប់ក្នុងសំណងអគារដោយមិនទាន់ដឹងថានៅមានដង្ហើមឬអត់អគារនេះមានទំហំទទឹង15ម៉ែត្របណ្ដោយ30ម៉ែត្របាទវែងដែរបាទខុសបច្ចេកទេសទៀតបាទព័ត៌មាននេះក៏មានតែប៉ុណ្្នឹងហើយក៏សូមអរគុណសូមជម្រាបលា